ោះទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំទាំងអស់គ្នាមកស្ដាប់ត្រួសត្រាសពីប្រវត្តិរបស់អាម៉ៅមួយខ្មៅល្អិតចុងក្រោយនេះកັບពិតអាមួយហ្នឹងដំបូងដែលខ្ញុំជួយសង្គ្រោះមកហ្នឹងគឺអត់ដឹងថាណាគេយកទៅចោលនៅច្បឹងប្អួតនៅជិតផ្ទះខ្ញុំចិត្តខ្ញុំអញ្ចឹងណាហើយតែពេលទៅខ្ញុំឃើញខ្ញុំក៏ទៅជួយមកពេលជួយដំបងអូយឡើងស្គមស្វិតហើយខ្ញុំអត់សង្ឃឹមថាវារស់ទេហើយទៅពេលដែលខ្ញុំយកមកហ្នឹងខ្ញុំគិតថាខ្ញុំមើលថែវាឲ្យវារៀងធំស្អាតអីបន្តិចអញ្ចឹងទៅហើយខ្ញុំប្រកាសហៅម្ចាស់ថ្មីឲ្យអីអញ្ចឹងតាមអាយ៉ាក្រុមអ្នកស្រឡាញ់សត្វនៅក្នុង Facebook អីអញ្ចឹងណាប៉ុន្តែនៅខ្ញុំចាំបាននៅពេលយកមកដំបងវាយំហូរទឹកភ្នែកដូចមនុស្សអញ្ចឹងហើយមួយទៀតវាចេះយកចិត្តយើងហើយជាពិសេសវាយកចិត្តអផាន់ដាវាចេះយកចិត្តអផាន់ដាហើយអផាន់ដាស្រឡាញ់ដេកអោបវារហូតហើយមើលអ្នកមក